ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំខាឡៃហើយថ្ងៃនេះផងដែរខ្ញុំនឹងនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកទស្សនាក៏ដូចជាមើលពីការបង្ហាញអំពីរថយន្ត Tesla ដែលខ្ញុំទើបតែទិញបានប្រហែលថ្ងៃនេះអញ្ចឹងថ្ងៃនេះរៀងប្លែកបន្តិចឲ្យបងប្អូនដោយសារតែអត់ដែលធ្វើពី review ឡានទេដោយសារតែយើងអត់ច្បាស់អត់ស្គាល់ពាក្យបច្ចេកទេសវាទេអញ្ចឹងមុននឹងធ្វើការលំអិតក៏ដូចជាសម្រាយឲ្យបងប្អូនមើលក៏សូមខន្តីអភ័យទោសមែនទែនពីសំណាក់ពុកម៉ែបងប្អូនទាំងអស់គ្នាចំពោះពាក្យពេចន៍ក៏ដូចជាប្រើភាសាបច្ចេកទេសខុសនឹងពាក្យឡានបងប្អូនហើយអ្វីដែលងាយយល់មែនតើនោះគឺខ្ញុំនឹងសម្រាយក៏ដូចជានិយាយភាសាណាដែលងាយយល់ឲ្យបងប្អូនស្រួលស្ដាប់បងប្អូនដោយសារតែខ្ញុំមិនមែនជាអ្នកជំនាញខាង review ឡានទេបងប្អូនអញ្ចឹងពាក្យពេចន៍ខ្លះគឺវាត្រូវការបច្ចេកទេសតែខ្ញុំអត់និយាយទេខ្ញុំនិយាយឲ្យពាក្យសម្រាយសាមញ្ញដែលយើងប្រើប្រចាំថ្ងៃតែម្ដងអូខេបងប្អូនអញ្ចឹងកុំឲ្យខាតពេលវេលាតោះទៅតាមដានជាមួយខ្ញុំទាំងអស់គ្នាថាតើ Model Y មានអ្វីដែលប្លែកមានអ្វីដែលទំនើបហេតុអីបានខ្ញុំជ្រើសរើសយក Model Y មួយនេះតោះបងប្អូនតោះបងប្អូនអញ្ចឹងមុនដំបូងនេះគឺខ្ញុំនាំអារម្មណ៍ពុកម៉ែបងប្អូនមកមើលពីខាងមុខឡាននេះម្ដងបងប្អូនចំពោះ Tesla Model Y នេះគឺបានបដូររូបរាងកាលពីឆ្នាំ2025បងប្អូនប៉ុន្តែឆ្នាំ2025និងឆ្នាំ2026គឺដូចតែគ្នាទេខុសតែគ្រឿងក្នុងពណ៌ទេបងប្អូនដោយសារតែខាងក្នុងកាលឆ្នាំ2025គឺពណ៌សពណ៌ទឹកដោះគោប៉ុន្តែលើកនេះគឺគេ design មកបែបពណ៌ខ្មៅវិញបងប្អូនអូខេខ្ញុំនឹងបង្ហាញបងប្អូនបន្តិចទៀតអញ្ចឹងចំពោះខ្ញុំគឺខ្ញុំពេញចិត្តមែនតើបងប្អូននៅ daylight របស់វាបងប្អូនគឺជាភ្លើងអាចនិយាយបានថាភ្លើងមុខរបស់វានេះគឺវាមាន3កង់បងប្អូនទី1សងខាងទី2គឺចំណុចកណ្ដាលហើយបញ្ជាក់បងប្អូនផងដែររថយន្តមួយនេះគឺជា Tesla Model Y ពិតមែនប៉ុន្តែក្នុង Model Y នោះគឺមាន3ប្រភេទបងប្អូនដែលប្រភេទទី1នេះគឺមានឈ្មោះថា Tesla Standard ធម្មតាហើយចំពោះ Standard ធម្មតាហ្នឹងគឺមានតែសញ្ញោ2នេះទេបងប្អូនអត់មានអាកដាលនេះទេហើយចំពោះឡើងមកលើហ្នឹងមួយស៊េរីទៀតគឺជាប្រភេទ Tesla Model Y Premier ដែលរថយន្តនៅមុខបងប្អូននេះហើយគឺជា Model Premier គឺមានភ្លើងបែបនេះបងប្អូនហើយនឹងកាងគឺបែបនេះចំពោះ Standard គឺមូលតលហ្មងបងប្អូនហើយនឹងលើស Premier មួយទៀតគឺជាប្រភេទ Performance បងប្អូន Performance គឺមាន daylight ភ្លើងជាដូចគ្នាបងប្អូនហើយកាងរបស់គេស្អាតជាងនេះកាជាងនេះបងប្អូនហើយជាមួយនឹងខុសគ្រឿងក្នុងខុសគូតអីអញ្ចឹងណាប៉ុន្តែតម្លៃក៏វាទៅតាមនឹងដែរអញ្ចឹងខ្ញុំសម្រេចចិត្តថាយកត្រឹម Premier នេះគឺស្អាតទេបងប្អូនហើយកលែកមកមើលខាងមុខវិញគឺបានដូររៀងអញ្ចឹងទៅស្អាតទេបងប្អូនដោយសារតែការឆ្នាំ2024គឺ Model Y ស៊េរីចាស់មុនរៀងប៉ោងរៀងមូលបងប្អូនប៉ុន្តែស៊េរីនេះគឺតប៉ារៀងមុខធំតិចអញ្ចឹងមុខក៏ស្អាតគូតក៏ស្អាតអូខេបងប្អូនអញ្ចឹងនេះផ្ទៃខាងមុខរបស់វាហើយគឺថាមើលទៅគឺស្អាតមែនតើបងប្អូនចំពោះខ្ញុំណាហើយបើកន្លែងទៅមើលខាងមុខនេះគឺជាកន្លែងថែងដាក់អីវ៉ាន់ទេបងប្អូនគឺมันមានម៉ាស៊ីនទេគឺដោយសារតែជាប្រភេទអគ្គិសនីចឹងអត់មានម៉ាស៊ីនទេបងប្អូនហើយចំណែកខាងនេះគឺជាបណ្ណាខ្យល់ដើម្បីចូលទៅស្អំខាងក្នុងខ្ញុំដឹងថាស្អំអីទេបងប្អូនគឺមានប្រឡោះខ្យល់ចូលហើយបើតាមមើលក្នុង YouTube កន្លែងនេះគឺមាន coolant មានន័យថាទឹកស្អំបណ្ដាខ្ញុំអត់ដឹងថាស្អំអីអញ្ចឹងផ្ទៃខាងមុខគឺមានតែប៉ុណ្្នឹងឯងបងប្អូនអូនេះបងប្អូនមានទឹកលាងកញ្ចក់មួយទៀតទឹកលាងកញ្ចក់សម្រាប់ចាក់ណាបងប្អូនក្រៅពីហ្នឹងអត់មានអីទេក្នុងនេះហើយអញ្ចឹងយើងធ្វើការបិទវិញមកអញ្ចឹងការបិទអត់មានអីបងប្អូនគ្រាន់សកត់មកប៉ឹកជាប់អូខេអញ្ចឹងអូខេនាំបងប្អូនមកមើលមកជុំឡានមួយសិនហើយដោយសារតែវេលាម៉ោងនេះគឺម៉ោង5ជាងហើយបងប្អូនគឺថ្ងៃនៅតែក្តៅដល់ហើយអញ្ចឹងអាចនឹងមានការចាំងតិចណាបងប្អូនតែមិនជាអ្វីតោះបងប្អូននាំអារម្មណ៍បងប្អូនមើលក្នុងឡានអធិស្ឋានគឺនាំអារម្មណ៍បងប្អូនមើលជុំវិញឡានមួយជុំសិនតោះយ៉ាងមិនដែរបងប្អូនការទស្សនាជុំវិញឡានមួយជុំនេះតើបងប្អូនគិតថាឡាននេះយ៉ាងមិនដែរបងប្អូនអាច comment បានទាំងអស់គ្នាអូខេតោះឥឡូវយើងចូលដល់វគ្គកកូតក្រោយម្ដងបងប្អូនអញ្ចឹងក្នុងការបើកកកូតក៏ដូចជាឡានផ្សេងស្រដៀងតែគ្នាទេបងប្អូនយើងអាចបើកនៅក្នុង screen ខាងមុខក៏បានយើងអាចបញ្ជានៅក្នុង telephone ក៏បានឬក៏យើងអាចចុចផ្ទាល់បែបនេះក៏បានបងប្អូនហើយការបើកគឺបែបនេះឯងបងប្អូនហើយផ្ទៃខាងក្រោយគឺអាចនិយាយបានថាតលាយបងប្អូនតលាយដោយសារអីអូខេអញ្ជើញចូលមកចិត្តតិចអូខេបងប្អូនអាចមើលបានគឺថាធំតលាយមែនតើបងប្អូនអានេះដូចតែខ្ញុំនិយាយមិញអញ្ចឹងគឺគេ free ឲ្យទេឥឡូវខ្ញុំដកចេញសិនដើម្បីឲ្យបងប្អូនបានមើលហើយអានេះមែនតើ free អីបងប្អូនអានេះបើដូរយកលុយខ្ញុំចូលលុយខ្ញុំអត់យកនឹងយកមកទៅអីផងយើងទៅដែរបងប្អូនឥឡូវខ្ញុំតម្លាក់តាគៀនតិចសិនហើយសំបីតាជាន់នេះក៏ខ្ញុំតែងដាក់ដែរបងប្អូនដោយសារតែមកអត់មានទេដោយសារតែយើងខ្លាចវាប្រឡាក់បងប្អូនអញ្ចឹង
nhầm đọ cho nhà bong bóng test na càng nông thì sẵn chậm dừng điệp chỗ vinh bong bóng mình chia vậy thế chẳng bong bóng ai mở bán đi bong bóng càng nóng cứ bài đi cứ vì miền của lục cho đâu mình tên xong tại đó bát lá nó bong bóng hay khán đi cầu cây miền chia port là đẹp đã ai xemได้bong bóng vận tải Tesla đại nhom tinh máu đi bong bóng cứ miền cái freedom charger anh ấy mobile connector bong bóng anh ấy bờ khơi nó không ép đôi chia pi dội chiên đấy bong bóng cái free oil muối hay chừng muối năng các ba bong bóng này các ba xạ miền cục bột phết đào trầu te hay chừng muối đông đi muối tiện hay năng cái chắp xạ lấy bong bóng xạ lấy đẹp xung vào vì chẳng cứ miền tập năng ai bong bóng hay sẽ mơ tí cứ nhom năng đi theo bàn tham tha hai ấy bàn lan đi miền tầm lại bậc pan năng bậc thêm chừng muối năng lan xem để chỉ lực xử lý chẳng bong bóng được xa tái vì miền hai thao vào vì chừng mơ nhom năng đi theo bàn tay tiện ok chẳngสำหรับลานมือในพองได้มูลค่าได้ยมสำหรับจะเต็งบองโปนซาแต่คือแคมปิ้งกับเตาได้บองโปนทลอบจะทลอบเคยวิดเอายมมนให้ได้ยมเกย์นงลานเล็กซี่ปันตาอันนี้เทสลานี่คือยืมเมียนไอ้บอทบานบองโปนกันยังจดเตเลไปเชียร์ตั้งปีจังบอทมาข้างกับบ้านบอทปีกับบ้านไอ้บองโปดักตะปูเมาส์เกย์พลังบองโปนให้ยังไอ้บักเฮดบางส่วนที่ไอ้บ้านมันจะปัญหาได้โดยซาแต่วิเชียร์ประเภทอะไรตระแค่บองโปนไอ้นอเปได้ยังชอบปลาก็ยังกรอนแต่จดเบียมาไว้มาคือเวลาของเป็นธรรมดาบางปนงี้สรูใครเนี่ยบางปนไอ้จมพูกับกูดนี่มวยเตี้ยจมพูกับกูดนี่เบอร์ซันจมพูปนหรือกับบองมันเนี่ยได้ก่อนมีกับปูมันเสือปูวิกปูเป๊กจังเซตอัพวิสรูได้บองปนแล้วเตี้ยนะถ้าบองปนบางจังให้บองปนจองบางกับปูแมนบองปนตีนมาตำเรากับปูบองปนทาแล้วบองปนกับปูนี่จังเซตเวียบองปนก่อนนะเสร็จกับปูแต่บองปนจองบางให้คือบองปนจุดบุตรตองบากูน้อยจอบ hold วิลือสัญญาลือสลายแบบเยอะจะเหมืออย่าตึ้งจังคือhaiแล้วnhưng màตีเขาหยับบดบองปนเหมือให้ยังเพื่อการบางเวงคือเบียเซตกับปูนังจังบองนาได้ตอนดังไอเหมือในบ้านยำเติบดังได้จังนะเคยเนี่ยบองปนจังพอยำปูยำเซตเอาไว้ปูเวงปูไอ้ด่าบานัดการเตะขบ่าวจอบจังเมาตึ้งหายชีการสลัดตาบองปองกับเลยแต่เมื่อทวีมาดองทางทวีจุ่มเฮียงจังจุ่มปูจุ่มเฮียงทวีลานนี่บองปองคือใดนี่เป็นตู้เต้าให้บองปองมาแต่โกเทสลาคือใบนี้ให้จะตู้เต้ากับตะโบนตะโบนคือยมพอใบติ๊กบองปองในบองปองคลาก็ดังไงคือเพียรเชิญก็จอดจากนี้ม้วนกับเตียงมันใต้แมนเต้นแต่ว่ายังจองผ่าใดม้วนกับบ้านได้จอดแต่ไม่ได้เตียงมันคือกระเจาะไปกับยังบางในบองโปรเวียแต่งปูนคือใบนี่โดยขณีจะกอดมวยมอตีงมาพลิบอะไรเงี้ยบองโปรไอ้ไปเจาะติ๊กลานพอขย่มขังขนมคือปอซอบองโปรตาแล้วยังกันเลยมาเมื่อขนมลานมาดองตา บาดบองปนจำนายไอตัวขังขนมคือขยมโจจัดถอนทำเมื่อตั้งซอคือจะเปลี่ยนแต่ซอคือสะอาดในบองปนให้บองปนไตแต่บารมนาโอ้ปอซอต่างให้ปลาไอบองปนเลยปันใต้เอาเตยจำพวกไทยสลามมุ้ยคือเก็บแต่เขายังเมื่อบองปนมีในทางไอปลาละมอมยังจูใจเนี่ยปันใต้เบอร์ปลาแบบตรงเตยท่อมไปให้จีเรามีสนามบองปนไอจำพวกทวีพองได้คือโดยขี้บองปนคือขยมนำกระหายภายในการกล้าจะซาแต่กระเจาะยมตะเลียดบางยมเติมเดือดนะยังแกเอาตะเลียดเตไอจำพวกทวีคือแบบนี้ให้บองปนมีกรงทวีปีเลอร์เต้คือแต่ปันดังไอโดยลานสปอร์ยังบองปนนั่งลอยอย่างได้นะไอโอเคจังยมบาร์วิ่งไอจำพวกบองปนไอโจมขนมติ๊กจำพวกคือได้ยมใหญ่ท่าเครื่องพอเวกไอใหญ่บ้านท่าสเตอร์บองปนสเตอร์อย่างไม่ตีมวยแจงทวีนี่คือโดยลึกซีเต้ลึกซีพอยมปลานี่คืออะไรนี่คือสบายกำใหญ่บองปนไอจำพวกสำคัญเนี่ยบองปนอะไรเนี่ย
hãy ấy ban thầu prao prom bụi po cái lại nắng cứ cái lại này bả chơi mình tên bong pon nè hay chọn đó sặc tới ở hai mình phải biết prom mà đạp prom là om tha bong pon đi prom on điện chẳng cứ sầm ra chất ở nhóm tay ngay cầm hè liền bong pon sầm mẹ đạp cho chẳng á bàn tay đạp bàn năng hai bong pon khơi nhỉ mà chua ní khang khổm ní với taoจะ đạp prom đằng hai bọc này khang lớn với tao đã cho với tao chẳng bên bong pon cái lại nghi bả lạ chẳng á bong pon mắng chọn pop bả lạ chẳng cái lại nắng cứ phải vậy cái đầm rau dương tên accessory time thì bong pon hay nhâm chạy mới mà chôm lá nó phải chừng mà rồi chiên miền bong pon hay chấm pua cho câu lá mình thấy bong pon em đấy chân có mấy bong pon mới cài tỏ chôm một con lan ở này ok bong pon ở này là ní cứ dương bàn chôm mà đo con lan hơi chẳng nhâm plekไปเจ็บบองpon Tesla คือสาวปอกวัดคือจีประเภทการแบบนี้บองปนประเภทการ์ดไอ้นังเมียนจีประเภทมือเต็กคือโกนลานมองบองปนให้ยังอาจไปจีใบกรบย้านเอาขนมสมาร์ทโฟนพอยังบ้านนะบองปนจังเบอร์กันแรกมาเมื่อนักขนมลานพอยังคือแบบนี้ไอ้บองปนให้นี่คือจีกันแรกไวเลยชาร์เจอร์บองปนได้ยังอาจด่าตูสับบ้านให้ไรนี่คือจีบอกเราไปยังด่าวันไอ้เซ็งเมนูจีกันแรกด่าไก่ตักบองปนให้กันแรกนี้ไอ้ด่าวันบ้านเซ็งกูซ้อมได้จังนะไอ้ขังขนมเป็นไอ้บองปนทำไมยังยังประนัดติงให้เตะโตมาจากโค้ดก็มีการเติมมีอารมณ์ครับcomfortable เลยบองปนให้มีกำดาสมัยเด็กไอ้มีกำดามีแต่เจ้าโดยคะแนนบองปนให้โดยแต่ยำใหญ่ในการปิดติงจังเอาไว้กรบย้างคือสถานขนมบดมวยนี่ให้บองปนให้จำปูลานมวยนี่คือติงแต่บอกยังจำลายติงบองปนจำลายไอ้เดี๋ยวซาแต่ยังอัดตอนตลอดฮะเอาทอมมาได้แต่ยังโจมาล้านมายังอัดไปใช้ลานไปทอมมาได้บนใต้ลานนี้เราไปแต่ยังการเศร้ากับโดยเชียมาจ้าโจมาดองคุยป๊อปคือวินดำหนาก้าไว้กรบยางเตียงอ๋อแล้วนี่คือยามบ้านเพื่อการบันสันเจ้าสันมองปนซาตเจ้าเป้แล้วคือสันเจ้ากับโดยเชียกัมมาราจมวิ่งมองปนเคยจังเบื่อมกเมื่อเขาไอ้คือบานตามจัดเราขนมในเตียงอ๋อจังนะไอ้จำพวกการเซตอัพซิสเต็มไอ้เซ็งกับวิมีนขนมในได้บางปนคือยังไอ้เซตบ้านไอ้จมูกนังเพลิงปอนี่ก็ยังไอ้โดบานในบางปนโดบานจราเหมือนแต่บางปนจังปลายจมูกปอนะกับบ้านในอาศัยเลยบางปนโจจัดเตะไอ้แต่ซาแต่แล้วนี่ไม่ไปเห็นในเป็นเรื่องจังแบบสื่อสะอาดในบางปนจะมาหยุดติ๊กคือยังนังดับวิดเอาไฮไลท์บางปนเมื่อให้ยังพูดเอาไว้ได้ยังมากัทาลานนี่เป็นเอาสเตอร์ติ๊กบางปนเดือดซาตีมุ้ยตัวเจียงนี่คืออันใหญ่บ้านถ้าไปเผาประเภทกันหนักโจได้ออนได้บางปนจังประเภทลึกซีเต้บางปนลึกซีแต่หลายปรามเมินเจียงได้ก็อย่างรออย่างนิ่งติ๊กแต่ซาแต่อันนี้ตามาเบอร์มิงกับเจาะมดอาเจียได้ติ๊กบางปนให้ตีปีจะต้องมวยปรมนบาดบางปนปรมนบาดบางใหญ่เต้มาชวนนี้คือกดดับปรมเราหลายจอนเชิงแต่วิ่งจังแต่ไปแต่ยังเจาะพอกเจาะได้เจาะไอ้คือจอนมาปะละจัวไปบางปนแบบต้องการสมานติ่งยังนะบางประเภทลึกซีอะไรนี่คือวิชาเกี่ยวเฮาปอดเราจัวแม่เนี่ยบางปนมันตานี่ออเต้บางปนคือปรมอย่างบางปนให้เติมมาขนาดเลยนี่คือผ่าจัวไปจังนะไอ้จำพวกมันเนี้ยคืออันเป็นแบรนด์ได้บางปนอันเป็นชมวเป็นไอเต้ให้ปะปันนั่งไอ้บางปนลากิสนีให้ตะโบลลานากับโดยลานาได้บางปนคือท่ากระเจาะสดจีเปทั้งไงเยวิธากระดาวบางปนจังโจนบางปนไอ้กระเจาะนี้กระเจาะมกกระเจาะจำเพียนี่คือขยมถวยกาอดหลังวิ่งบางปนเป็นในทางอย่างอด UV นั่นคือไฟได้บางปนอดกระเจาะนำมาได้หมักแตงมกนี่กี่โยปี$170ให้มากูนี่กี่โยมา$140จังบุญ100เชียนบางปนประปันนังแต่ใต้มันเชียร์ไว้บางปนอดเตอร์นำไปกาปี UV ได้ให้อันนี้คือขยมด่ากำลัง accessory มาบัตเตอร์โบนี่ให้บางปนไอ้ใบยังกับเล็กมาเมื่อครั้งน้องคือฟังก์ชันวิจารณ์เหมือนแต่บางปนคือขยมนังประโยชน์แบบบางปนอาจยังมีวิดีโอแบบปีบางปนตัวซาแต่วิจารณ์ไปยังจังดังประโยชน์ไม่คืออะไรนี่ไปหางแต่รูปเรียงกระโดดเชี่ยขืนขนมแบบในให้บางปนไอ้เหมือนแต่คือเทสลาสบู่ยังแค่คือปอกข้าวไม้บางปนเหมือนแต่จำปนย่อมอาจจะมาปอกข้าวไม้ไว้บางปนตัวซาแต่เมื่อต้องมีหลังเงิดไปยังนะยังโยปอซอแต่ซาแต่นี่ก็วิข้าวไม้ให้ยังแบบดักข้าวไม้เตี้ยเดี๋ยวเตยเชี่ยหลังเงิดเอาให้บางปนจังโอเคเราจะมือจุดติ๊กคือย่อมต้องไปหางไปไทยเตี้ยบางปนต่อบางปนไหนเลยคือยังสารบองใน full set driving บางปนเป็นในท่าย่ำสมโตปกใหม่บางปนมันเต้นย่ำน้อยแต่จอบหมดเปลี่ยนท่า driving สมโตบางปน driving จังนะจังจำพวกการด่า full set driving นั่นคือยังคนจุดมาบางปนยังบัดการ์ราสันมั้งให้ยังโจมการแมปปวิยังไวแล้วจะตู้เต้ขนมนี่คือย่ำ set up เตี้ยจมูกนั่งกลางเธอการจังเหมือนย่ำจองตัวหลังเธอการยังก่อนเราจุดเวิร์กเตยเยอะไปเลยปันตาแล้วนี่คือยังอัตเธอการแต่บางปนยัง entry มันวิ่งคือยังด่าเต้วอลมาไอ้วอลมาจัดเหมือนแต่บางปนคือแต่ตามปลมาได้ปีเตะยมเตอร์นี่จังนั่งสรัวใ
ហើយយើង direction វាមកហើយចំពោះការប្រើប្រាស់នៅលើ screen នេះនៅលើចកូតនេះគឺយើងបញ្ជាបានទាំងសងខាងបងប្អូនចង់បញ្ជានៅនេះក៏បានបងប្អូនចង់ចុច touch ទៅ screen ក៏បានដែរឥឡូវអូខេតោះបងប្អូនឥឡូវគឺខ្ញុំ start ហើយគឺឥឡូវនេះខ្ញុំ park ឃើញនៅផ្ទះឥឡូវខ្ញុំចុចថា start self driving មកប៉ុណ្ណឹងចប់អញ្ចឹងអ្វីគ្រប់យ៉ាងគឺវានឹងដំណើរការដោយ automatic បងប្អូនយើងខ្ញុំ recommend បងប្អូនមួយទៀតដោយសារតែខ្ញុំសាកនៅពេលដែលយើងភ្នែកលេងឡង់ងាកឆ្វេងងាកស្ដាំកាមេរ៉ាមួយនេះវានឹងចាប់មុខយើងហើយវានឹង load alert ប្រាប់ថាឲ្យយើង pay attention អញ្ចឹងជាទូទៅគឺខ្ញុំពាក់វ៉ែនតាខ្មៅបែបនេះវាចាប់ភ្នែកខ្ញុំអត់បានទេអញ្ចឹងយើងចង់ធ្វើអីក៏បានដែរបងប្អូនអញ្ចឹងឲ្យទៅនៅមកកន្លែងអូខេឥឡូវគឺអាចតាមដានបានបងប្អូនគឺតែឲ្យបងប្អូនមើលតាក់ទងចេញពី apartment ទៅ Walmart អញ្ចឹងបើចំពោះបងដែលនៅអាមេរិកដែលទៅតែទិញក៏ដូចជាទៅតែមកចង់ប្រើរថយន្ត Tesla នេះគឺត្រូវមែនទែនបងប្អូនចំតសើចង់អត់ទៅទេព្រោះទ្វារនេះតទៅចិត្តបាន sensor បើកបងប្អូនមើលតើវាទៅអត់អត់ចប់អត់ឆ្លាតមែនតសើមិនបានអូបើកគេដែរបងប្អូនវាឆ្លាតតែបងប្អូនវាកំពុងតែតំណាក់តំណងគ្នាឲ្យបើកអញ្ចឹងឥឡូវនេះគឺបើកហើយទៅពេលដល់បើកប្លុចទៅទៀតស្នេហ៍បងប្អូនអញ្ចឹងដូចត្រឡប់មកវិញបើបងណាមកអាមេរិកឬក៏បងប្អូនមកអាមេរិកអីប្រើជាប្រភេទ Tesla នេះក៏បានដែរបងប្អូនគឺស្រួលមែនតើអាចនិយាយបានថាផ្លូវមុំ parking អីវាចតដោយស្វ័យប្រវត្តិទាំងអស់បងប្អូនគឺជាឡានបច្ចេកវិទ្យាបងប្អូនហើយអាចនិយាយភ្ជាប់ជាមួយគ្នាឲ្យហ្មងទៅបងប្អូនមូលហេតុអីបានខ្ញុំទិញ Tesla នេះតម្លៃ 50000 ជាងហើយមិនក៏ខ្ញុំមិនប្រើ Lexi តម្លៃ 50000 ជាងអត់ណាក៏បានតែ NX ដែរបងប្អូន NX ឬក៏ RX មុំណាហាមូលហេតុដែលខ្ញុំជ្រើសរើសនេះគឺដោយសារតែបច្ចេកវិទ្យាបងប្អូនបច្ចេកវិទ្យាគឺអាចនិយាយបានថានៅស្រុកដែលទំនើបបើសិនជាយើងប្រើឡានមិនចំបច្ចេកវិទ្យាទេវាពិបាកដែរបងប្អូនហើយឡាននេះវាមិនមែនថាវាល្អឥតខ្ចោះទេបងប្អូនវាមានចន្លោះប្រហោងដូចគ្នាហើយបងប្អូនយើងគឺអ្នកខ្លះគេចូលចិត្តនៅអ្នកខ្លះគេអវិជ្ជមានគេថាអូសាកភ្លើងម្ដងយូរណារាប់ម៉ោងទៅដល់ណាដល់ណីហើយទៅបានសាកអានឹងវាជាការពិតបងប្អូនឡានអគ្គិសនីបងប្អូនឲ្យទៅសាកចាក់ដូចទឹកមិនកើតព្រោះវាត្រូវសាកថ្មដោយទូរស័ព្ទដែរអញ្ចឹងណាហើយបើចំពោះភាពងាយស្រួលរបស់វាដោយបងប្អូនបានឃើញយើងស្រួលលឿនជិះបានឆ្ងាយគួរសម Tesla អាចនិយាយបានខាងក្នុងគឺ performance អីវាស្អាតគួរសមដែរគ្រាន់តែថាវាមិន perfect ទាំងអស់ទេ material ខ្លះគឺវានៅតែ on ឡើយទេបងប្អូនអញ្ចឹងណាហើយចំពោះឡាន 50000 បងប្អូនគិតមើលទៅបើប៉ុណ្ណឹងមិនដែរតែបើយើងធៀបជាមួយនឹងឡាន luxury គឺវាទៅអត់រួចទេបងប្អូនដោយសារតែ performance គេខាងក្នុងគេ design មកគឺសិតតែរបស់ថ្លៃនិយាយចេះហ្មងទៅអានេះមែនតែនទៅល្អតែមួយទេគឺបងប្អូនដូចតែខ្ញុំនិយាយអញ្ចឹងគឺបច្ចេកវិទ្យារបស់វាគឺល្អមែនតែនវាឆ្លាតគឺវា update system software បានរាល់ខែរាល់ពេលដែលវា update ដោយ version iPhone អញ្ចឹងបងប្អូនអញ្ចឹងនេះហើយជាការបើកបរដោយស្វ័យប្រវត្តិបងប្អូនខ្ញុំចូលចិត្តមែនតើអាបើកបរដោយស្វ័យប្រវត្តិនឹងមានអារម្មណ៍ថាដូចមានសពរឡានមួយចាំបើកឡានឲ្យអញ្ចឹងបងប្អូនបើនៅស្រុកយើងតើយើងអ្នកមានតិចយើងអ្នកធំតិចអាហ្នឹងមានគេបើកឡានឲ្យបងប្អូនប៉ុន្តែនៅនេះអត់ទេបងប្អូនហើយចង់ធំប៉ុណ្ណាចង់មានប៉ុណ្ណាក៏ដោយក៏បើកខ្លួនឯងដែរបើចង់ឲ្យបើកឲ្យតើតែប្រើជាប្រភេទsystem បែបនេះឲ្យបើកឲ្យអញ្ចឹងណាស្រួលហើយបងប្អូនឃើញចរាចរណ៍អីផ្សេងគឺវាច្បាស់បងប្អូនកុំបារម្ភថាមានគ្រោះថ្នាក់អីដល់បងប្អូនណាបងប្អូនដោយសារតែទី1ដូចខ្ញុំនិយាយដែរអញ្ចឹងមុននឹងគេដាក់ឲ្យប្រើប្រាស់ជាសាធារណៈបែបនេះគឺឆ្លងកាត់ការធ្វើតេស្តខ្លាំងមែនទែនបងប្អូនហើយក៏បញ្ជាក់ដែរបងប្អូនបើសិនជាវាបើកបានខ្លួនឯងមិនប៉ិតក៏វាឲ្យយើង pay attention យកចិត្តទុកដាក់ដែរមិនឲ្យយើងដេកបានឲ្យយើងធ្វើអីបានទេបងប្អូនអត់ទេដោយតែខ្ញុំនិយាយចឹងដល់ពេលដែលបងប្អូនភ្នែកលេងឡង់ទៅឆ្វេងទៅស្ដាំចុចទូរស័ព្ទគឺវាណា alert ប្រាប់នៅនេះឲ្យយើងយកចិត្តទុកដាក់មែនតើអញ្ចឹងណាកុំឲ្យថាដល់ពេលមានបញ្ហាអីទៅបន្ទោសតាឡានមនុស្សអត់ព្រមជួយអញ្ចឹងណាអាហ្នឹងគឺជាការពារខ្លួនរបស់គេដែរឥឡូវដល់ហើយបងប្អូនអ្នកឃើញវាបត់ចូលខ្លួនឯងឥឡូវដល់ Walmart ហើយបើនិយាយពីឡាននេះគឺយើងមិនបាច់ប្រើសោមិនបាច់ប្រើការទេបងប្អូនយើងកាន់តែទូរស័ព្ទមួយអ្វីគ្រប់យ៉ាងនៅលើទូរស័ព្ទទាំងអស់អញ្ចឹងអាហ្នឹងវាហ្វីជាមួយនឹងការបើកបរដោយប្រើឡានទំនើបដែរបងប្អូនមិនមែនទំនើបទៅលើឡានឯងទំនើបបច្ចេកវិទ្យាអញ្ចឹងចាំបាច់ទៅកាន់សោបញ្ជួចកេះអាណែអាណោងអីបងប្អូនកាន់តែទូរស័ព្ទចុចតែមួយបច្ចេកបានទាំងអស់លុយធនាគារអ្វីគ្រប់យ៉ាង ID គឺ scan នៅក្នុងនឹងទាំងអស់អញ្ចឹងឥឡូវវាដាក់ដល់ហើយគោលដៅយើងឥឡូវគឺវាចាប់ដើមមកផាកឲ្យបងប្អូនឃើញមនុស្សដើរអីវាចាប់បានទាំងអស់បងប្អូនណាមិនមែនថាចុកសុកទៅបុកគេអីអត់ទេ
vậy hai vậy tiết cứ cả đã full self driving đấy cứ ở lối bằng bồn hay ở lối hay thòm đa thế cứ là bỏ đã ở lối cứ sai hai bằng bồn ở miền ở bồn ở bên phải hai đấy ở đâu chỉ mới vào parking nào nhầm ok là bị bật về nhé thế bật về về chỗ là bằng bồn tập về khơi ạt tia lại đã tia về châu về người bị slap tất năng tiết à lại này cái tụi em đã tia hơn bằng bồn là lỡ bị châu khả năng bị châu kháng đàm chỉ mới thay bây giờ cụt chỗ rồi bây giờ các bạn châu là chạy hay bây giờ cụt châu lại đi ok good job boy châu má plấp ý bắt đầu châu mà chấm lại tháng ngày mà hai giờ bóng bóng khơi nhỉแต่ปันนั้นคือจีการสลายจมูกfull self driving ចឹងដោយតែបងប្អូនបានឃើញមិញអញ្ចឹងគឺថាយើងនៅទីណាឆ្ងាយយើងអាចចុចឡានយើងឲ្យមករកយើងបានអញ្ចឹងណាហើយខ្ញុំអត់តមានកន្លែងចៀតចាំមើលខ្ញុំសាករកកន្លែងចៀតហើយខ្ញុំនឹងតេស្តអាហ្នឹងម្ដងទៀតបងប្អូនដើម្បីចង់ដឹងថាតើអានេះវាផ្ទៃទលាយវាអាចមកបានហើយចុះបើផ្ទៃចៀតវាមកបានអត់អញ្ចឹងណាហើយមួយវិញទៀតខ្ញុំចូលចិត្តតែសារលេងមែនតើបងប្អូនគឺនៅនេះគឺយើងអាចសេរី function អីផ្សេងបានណាបងប្អូនដូចជាទីហោណា lock sound ពេលដែលបងប្អូន lock sound ជាទូទៅគឺបងប្អូនតែងតែដាក់សលេងមានសលេង supply ឡានឬក៏ទឺតអីអញ្ចឹងណាប៉ុន្តែ Tesla គឺមានច្រើនមែនតើបងប្អូនមានច្រើនប្រភេទគឺយើងដាក់សលេងវ៉ែកបងប្អូនឲ្យចាំមើលចេញគឺខ្ញុំនឹងតេស្តឲ្យមើលឲ្យតាក់ទងមួយ supply បងប្អូនចង់ដាក់ជាសម្រាប់ sound DJ ឬក៏ sound អីក៏បានដែរទីណាចេះចាំមើលឃើញទេបងប្អូនចង់ដាក់បែបចេះក៏បានចេះក៏បានតែពេលដែលយើងឈប់ចតចោលអីបងប្អូន DJ ចាំមើលឡូយបងប្អូនឡូយចាំមើលតាសាកតេស្ត play មួយនេះឯងបងប្អូនរបស់លេងនៅក្នុង Tesla អញ្ចឹងបងប្អូនហើយចំពោះសំឡេង lock វិញតោះបងប្អូនចេញទៅក្រៅនៅពេលដែលយើងចេញបានទ្វារវា lock បានវាលឺសំឡេងតោះហើយនៅមានអីច្រើនទៀតបងប្អូនប៉ុន្តែអានេះគឺគ្រាន់តែខ្ញុំតែឲ្យបងប្អូនមើលលេងសិនអញ្ចឹងណាតោះបាទបងប្អូនទាំងអស់គ្នាអញ្ចឹងវគ្គនេះគឺខ្ញុំចង់ឲ្យបងប្អូនមើលអំពីការ live show របស់ភ្លើងឡានណាប៉ុន្តែដោយសារតែខ្ញុំដាក់ទៅគឺ YouTube ចាប់sound បងប្អូនដោយសារតែវាមានចម្រៀងជាមួយនឹងការ show អញ្ចឹងបងប្អូនអាចមើលបានតែភ្លើងទេដោយសារតែដាក់ចម្រៀងចូលទៅគឺចាប់ឲ្យបងប្អូនអញ្ចឹងខ្ញុំកែកន្លែងនេះវិញអញ្ចឹងណាបងប្អូនអធិស្ឋានទាំងអស់គ្នាបាទបងប្អូនទាំងអស់គ្នានេះហើយគឺជាការ show live របស់ឡាននេះហើយគឺមានច្រើនជម្រើសមែនតើហើយដោយសារតែអត់ដឹងថាបងប្អូនមើលឃើញអត់ទេប៉ុន្តែខ្ញុំមានអារម្មណ៍ថានៅក្រៅបងប្អូនហើយសំឡេង speaker ក៏ដូចជាបាសរបស់វា sound វាចេញមកគឺដូចក្នុងរោងកុនអញ្ចឹងហើយបងប្អូនណាវេលដែលយើងមើលរឿងរន្ធត់អញ្ចឹងអត់ទេបងប្អូនអត់អីទេគឺមានតែប៉ុណ្្នឹងឯងបងប្អូនអ្វីដែលចង់បង្ហាញបងប្អូនហើយអរគុណច្រើនមែនតើពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយក៏សូមខន្តីអភ័យទោសចំពោះពុកម៉ែបងប្អូនខ្លាំងមែនតើចំពោះពាក្យពេចន៍ណាឬក៏កាយវិការមិនសមរម្យដែលនិយាយច្រើនឬក៏តប៉ែច្រើនពេកអញ្ចឹងណាបងប្អូនហើយជាចុងក្រោយគឺនិយាយឲ្យនិយាយទៀតបងប្អូនបើមិនមានវត្តមានពុកម៉ែបងប្អូនទាំងអស់គ្នាទេមិនមាន page ខាឡៃនេះដំណើរការមកដល់បច្ចុប្បន្ននេះទេបងប្អូនអញ្ចឹងអរគុណច្រើនបងប្អូនហើយបើសិនជាបងប្អូនចង់ឃើញពីអ្វីទៀតគឺបងប្អូនអាច comment នៅខាងក្រោមបានខ្ញុំនឹងមើល comment បងប្អូនចូលឆ្លើយតបរួចខ្ញុំនឹងធ្វើតាមសំណូមពរបងប្អូនបើសិនជាខ្ញុំអាចធ្វើបានអូខេបងប្អូនជម្រាបលាជួបគ្នានៅវីដេអូក្រោយ Good night